ចាអញ្ចឹងការឆុងយើងក៏បារម្ភបើសិនជាករណីយើងឆុងហេងឆ្នាំនេះយើងមានរឿងមែនប៉ុន្តែយើងឆ្លឡប់មកហេងខ្លាំងអញ្ចឹងខ្ញុំឧទាហរណ៍ថាករណីការឆុងឆុងហេងចாយើងលើកទៅជិតអ្នកឆុងហេងមុនថ្ងៃក្រោយណាគ្រូណាអត់បានដឹកចាំមកចូលចូល app សិនបើករណីយើងឆុងហេងដូចគឺជាអ្នកដែលឆុងតែធៀបត្រូវការរបស់គាត់គឺធៀបឈើឬក៏ធៀបដី ច <t government> ាអញ្ចឹងខ្ញុំឧទាហរណ៍អ្នកកើតឆ្នាំចចាឆ្នាំចគឺឆុង100%ជាមួយនឹងរោងហេះនៅក្នុងឆ្នាំ2024ប៉ុន្តែឆ្នាំចរបស់គាត់គាត់កើតនៅក្នុងថ្ងៃផ្សេងហ៎ដែលរេសីរបស់គាត់ត្រូវជាមួយនឹងឆ្នាំ2024បានន័យថាធាតលៀបរបស់គាត់គឺនៅក្នុងឆ្នាំ2024គឺធាតដីនិងធាតឈើចាធាតដីឬធាតឈើអញ្ចឹងខ្ញុំឧទាហរណ៍សម្រាប់អ្នកដែលរេសីតែឆុងត្រូវធាតឈើចុះដែលឆុងតែត្រូវធាតឈើ នៅក្នុងឆ្នាំ2024ឆុងមែនគាត់មានបញ្ហាមែននឹងចោមានបញ្ហាជាមួយសេចក្ដីចាស់តុំមែនប៉ុន្តែបន្ទាប់ពីនឹងមកគឺគាត់ទទួលបានលៀបពីវិញអានេះគឺឆុងហេងតែបើគាត់ករណីគាត់ចោឆောင်းឧទាហរណ៍ថាអ្នកដែលកើតនៅក្នុងថ្ងៃថ្ងៃធាតុដីតដៃខ ساوي ចាហើយកើតនៅក្នុងឆ្នាំចោធាតុដីខ ساوي អញ្ចឹងយើងមើលថាធាតុដីខ ساوي យើងមើលនៅក្នុង App My Destiny យើងមើលថាប្រភេទរាសីខ ساوي អានេះគឺដីខ ساوي ហ៎ ប្រភេទរិស័យខ ساوي កាលណាប្រភេទរិស័យខ ساوي នៅក្នុងឆ្នាំ2024រោងចូលមកគឺបានន័យថាក្លៀងដីនឹងដីគឺបុកគ្នាតែពូនឡើងជាភ្នំពូនឡើងអញ្ចឹងយើងមើលដីនឹងដីបុកគ្នាវាពូនឡើងហែត្រូវទេយើងយកដីជៀសគ្នាទៅវាមិនកកឡើងហែចាអញ្ចឹងការឆောင်းបែបហ្នឹងគេហៅថាឆောင်းបានប្រទោសចាឆောင်းបានលៀបមកវិញអញ្ចឹងឧទាហរណ៍បើសិនជាគាត់កំពុងតែមានបញ្ហា នៅក្នុងឆ្នាំ2023ហ្នឹងគាត់មានបញ្ហាសេដ្ឋកិច្ចខ្លាំងប៉ុន្តែដល់ឆ្នាំ2024បែរជាគាត់ឆុងតែឆុងហេងអញ្ចឹងពេលហ្នឹងហីគឺពេលដែលបដូរពីវិបត្តិសេដ្ឋកិច្ចផ្ទាល់ខ្លួនរបស់គាត់វិបត្តិសេដ្ឋកិច្ចហ្នឹងត្រឡប់មកគាត់ខ្លាយជាងអ្នកដែលមានលុយមានឱកាសចុកចៃក្នុងក្នុងការងារវិញនៅក្នុងឆ្នាំ2024ហ្នឹងអញ្ចឹងបើករណីហ្នឹងបាននិយាយថាមិនម្ចាស់វិស័យគាត់អត់ចាំបាច់ត្រូវធ្វើអីហីហ្នឹងមកដោយ ម <l panels> <tans pakai> ានថានឹងមានឱកាសថ្មីថ្មីនឹងបើឲ្យកាលណាយើងជួបរឿងបែបហ្នឹងគឺនឹងមានឱកាសឲ្យយើងនឹងជួបបញ្ហាគាត់អត់ដឹងគាត់អត់ចាប់គាត់ខ្ជិលគាត់ធ្វើអីធម្មតានៅក្នុងកតាមនុស្សជោគជ័យអាស្រ័យលើកតាបីយ៉ាងកតាទី1គឺកតាមនុស្សគឺខ្លួនយើងយើងត្រូវចេះចាប់ឱកាសយើងត្រូវចេះរោប្រឹងប្រែងការងាររៀនសូត្រចំណេះចំណាញរបស់យើងត្រូវតែមានអញ្ចឹងបើគេយកយកចំណេះមកដាក់នឹងមកឲ្យយើងមិនតែញ៉ាំផងមកច្អែត ចាអញ្ចឹងឱកាសមានបើយើងមិនចាប់ផងមិនបានអញ្ចឹងបើសិនជាឧទាហរណ៍ខ្ញុំប្រាប់ថាសណ្ឋាគារកន្លែងនេះបើសិនជាដារទៅសណ្ឋាគារនឹងទទួលបានមលានសណ្ឋាមិនទៅសណ្ឋាមិនបានចាហើយហ៎ចាអាហ្នឹងដូចគ្នាកតាមនុស្សគឺសំខាន់និយាយថាយើងហេតុតែហេតុយើងចាំតែហេតុដេកផ្ទះឲ្យលុយធ្លាក់ពីលើមកគឺគ្មានទេចាចាប់បន្ទេះរកស៊ីខ្លះគាត់ព្រោះដូចខ្ញុំអីឮថាសេដ្ឋកិច្ចឥឡូវយើងអត់សូវល្អ cash flow មានបញ្ហាអញ្ចឹងដូច ធ្វើអីឥឡូវដូចរៀងរាយឆ្លើយអត់ចាស់អត់សចាំងទ tai... da, ៅអញ្ច hmm. <laughs> hey. yes. ឹងចំណុចហ្នឹងហើយដែលខ្ញុំតែងនិយាយថាបើសិនជាយើងដឹងពីរិស្ស័យយើងមុនយើងអត់ខ្លាចទេព្រោះយើងដឹងតែផលមុនចាសដឹងមុនហើយដូចយើងភ្នែកតឹបចឹងយើងដឹងថាបើយើងដើរទៅយើងបានហើយចេះរឿងអីយើងខ្លាចតែបើយើងអត់ដឹងទេដែលយើងខ្លាចអញ្ចឹងយើងឧទាហរណ៍លើតែថាអូយុគ9ការបដូយករឿងបញ្ហាចរានអញ្ចឹងដូចខ្ញុំបាននិយាយមិញបើសិនជារិស្ស័យយើងល្អការណារិស្ស័យយើងល្អយុគ9គេមានបញ្ហាការបដូយកទៅបដូយកក្រឡាប់ចាក់ អ្នកមានធ្លាក់ទៅខ្លួនក្រតែអ្នកក្រអាចឡើងទៅមានបានតាចាតែសំខាន់មើលរិស្សីយើងឡើងអត់រិស្សីឡើងអាពេលឱកាសដែលគេធ្លាក់ឱកាសហ្នឹងហើយគឺឱកាសដែលយើងទៅចាប់ចានៅពេលដែលយើងចាប់ឱកាសបានគេកំពុងធ្លាក់ទ្រាំតគេងើបមកយើងដើរទៅដល់ណាបាត់ហើយអញ្ចឹងសំខាន់អត់មានអីតែល្អជាងការដឹងមុននេះ